្នាពួកគេទាំងពីរនេះមិនសំដែងទេគឺស្រឡាញ់គ្នាពិតមែនណាអណិតនាតទេត្រូវជាមនុស្សលួចលាក់ដូចជាម៉ាក់របស់ខ្ញុំអញ្ចឹងដែលខំតាមស្រឡាញ់ប៉ានៅជាមួយប៉ាហើយនាតក៏คล้ายជាមនុស្សលួចលាក់ដូចជាម៉ាក់របស់ខ្ញុំដែរចិត្តថាបង្ហាញវីដេអូប៉ុណ្ណឹងខ្ញុំជឿលោកមែនបើសិនជាបង្ខុននឹងបតីរៀបការជាមួយគ្នាបងនឹងคล้ายជាមនុស្សលួចលាក់របស់គេឬមិនអញ្ចឹងទេបង្ខុននឹងបញ្ចប់តំណងនឹងបងគិតមើលទៅណារឿងវាអាចកាត់ឡើងមួយណាពិតប្រាកដអូនិងកាន់ជើងគ្នាហ៎ឬមួយក៏សម្រាប់សម្រួលគ្នាហើយថាយកប្រុសរួមគ្នាម្នាក់នេះគឺជាប្រពន្ធដើមហើយម្នាក់នេះវិញគឺជាប្រពន្ធចុងបងខុសចំពោះអូនខ្លាំងណាស់តែបើបញ្ចប់ពេលនេះអ្នកដែលមានបញ្ហាគឺជាបតីតែបើបងមិនចង់បងត្រូវខ្លាចជាដើមហើយដែលធ្វើឲ្យអូនជឿចាំរឿងសង្សារខ្លាញ់ខ្លាយភាគទី28